ដៃឡើងលើធ្វើមកជូតធ្វើមើលតែសភាព
ជាដីមកអោមួយមើលនេះនេះមួយពីរបីមួយពីរបីទៀតដៃឡើងទៅអានោះមានជំនៀងអត់មកមានជំនៀងអត់มีให้เบาไว้มากกันได้โจ้บลูทูมั้งบัตรนี้อ่ะ
ៅទៅដល់